từng hè tu và này công nghệ họ còn một chia là chia tầm nàng này chuyên chiên thiên tách thì mùi đã luôn này không bao giờ chia chạy Campuchia có bàn rồng cầu luôn sần này là tây cung kia này bằng sai mà đầu mà bọc của họ Campuchia là bay bằng hai luôn đòn thiên kinh dung đã bàn cầm phong ở coi và nơi tam một băng và là mấy rồng trăm tu sơn nào và hai tu đại non một cây nó cứ chỉ tu bằng rồi bom mà họ sẽ đọc tôi này cũng học thời còn một chí bằng đây là tu cứ miền tiền đọc số nâng miền hàng màn miền tiền đọc số cứ chỉ tầm nang rồi sợi tấy rồi bọc mày đọc sọc ái đây miền tạ chả răng cà bạc kẹt già slow down sụp nhiệt điệp sáng có một tay rất mỏi là vô cùngនេះគឺជាអត្តចរិតរបស់ស្ត្រីខ្មែរយើងក៏ដូចជាប្រជាពលរដ្ឋខ្មែរយើងបាទទូទាំងប្រទេសចំណែកឯហនុមានបាទគឺmới tranh từ một bátហើយទីបន្ទាប់ពីទូមហោស្រពទៅគឺជាទូរបស់បងប្អូនជនជាតិភាគតិចបាទពណ៌បាទដែលមានតាំងពីលំនៅនៅតាមដងភ្នំក្រមាបាទតែនេះឃើញថាជួបរបស់មហោស្រពទៅក៏បានរំកិលខ្លួនមកកាន់មុខវេទិកាហើយអញ្ចឹងសូមមេត្តាភ្ញៀវកិត្តិយសទាំងអស់ផ្ដល់នៃការទៀតដៃខ្លះជួយមកបាទពីអក្សរពីអក្សរហើយហាក់មិនបានមកយល់បាទទូទី2បាទគឺទូបងប្អូនជនជាតិដើមភាគតិចពណ៌ក៏បានមកដល់មុខវេទិកាហើយដូច្នេះសូមផ្ដល់សម្លេងដៃខ្លះជួយដល់បងប្អូនជនជាតិភាគតិចពណ៌បាទបាទឃើញថាកញ្ញាអក្សរទេពអក្សរគឺថាទោះបីជាក្តៅយ៉ាងណាក៏ប្រឹងញញឹមដែរគេថាញញឹមនៅតែស្រស់ស្រាយបាទញញឹមស្រស់ជានិច្ចបាទឃើញថាស្អាតមែនទែនក៏ប៉ុន្តែអូនទូប្រយ័ត្នតិចប្រយ័ត្នតែទម្លាក់តិចធ្លាក់អប្សរាហើយអពុទេណានិយាយគ្នាបាទឥឡូវទូម្ដងនេះគឺថាបងប្អូនជាតិពណ៌ដែលក៏ប្រកបរបររកស៊ីចិញ្ចឹមជីវិតដោយការប្រមាញ់សត្វបាទការដល់ទៅផ្លែឈើក៏នៅតាមតំបន់ព្រៃភ្នំក៏បានមកដល់ហើយទូទី3បងប្អូនជនជាតិអាមេរិកជនបាទសូមទូបាទគឺខ្មែរអាមេរិកជនដែលរស់នៅសហរដ្ឋអាមេរិកបាទវេលាបងប្អូនខ្មែរយើងដែលរស់នៅសហរដ្ឋអាមេរិកនេះគឺគាត់បានធ្វើអន្តរប្រវត្តិសម្រាប់ស្រុកច្បាប់ទៅនៅប្រទេសហើយទូចូលមិនអាចភ្លេចអំពីទឹកដីកំណើតរបស់គាត់ទេជារៀងរាល់ឆ្នាំនៅពេលដែលសម្រាប់ពីការងារក៏តែងតែមកលំហែមកនៅប្រទេសកម្ពុជាដែលជាញាតិទុកភូមិកំណើតរបស់គាត់ហើយទូទី4ដែលរំកិលខ្លួន